ទឹកថ្នាំប្រភេទម៉ាស៊ីនតូស៊ីបាហ្នឹងដំបូងយើងបើកអាទ្វារមុខសិនមកពីមុខហ្នឹងហើយកំប៉ុងវានេះឃើញទេយើងទាញវាចេញមកក្រៅមកបាទហើយយើងដកវាចេញដកវាចេញបងចំណាំមើលណាដកវាវានៅអាកន្លែងនេះមានក្បាលលឿងមួយហ៎ហើយខាងនេះមានលឿងមួយដែរអញ្ចឹងនៅពេលដែលសោកចូលវិញសោកវាឲ្យចំទៅនឹងណាបាទឥឡូវយើងដកចេញមកសិនមកដកចេញសិនហើយយើងមូលវាមូលវាមកមូលវាចេញមករៀងតាំងបន្តិចអាហ្នឹងណាហ្នឹងហើយមូលមកខឹកអញ្ចឹងមកបាទហើយនេះយើងចាក់ទឹកណាំចូលបាទប្រហោងវាហ្នឹងយើងចាក់ទឹកណាំចូលទៅចាក់មកកញ្ចប់ហ្នឹងអស់ទេហើយមូលបិទវិញមកមូលឲ្យចិត្តបងមូលឲ្យតឹងមកតឹងដៃកុំឲ្យវានេះតែនេះវាខ្ចាយចេញណាបាទអញ្ចឹងខ្ញុំនឹងបញ្ជាក់អញ្ចឹងនៅពេលដែលបងសោកចូលវិញបងមើលឲ្យច្បាស់អាតេតូននឹងក្បាលនេះកុំឲ្យសោកខុសណាតែសោកខុសក្រៅពីកន្លែងហ្នឹងម៉ាស៊ីនអាចមានបញ្ហាអញ្ចឹងយើងសោកឲ្យត្រូវឲ្យលឿងនោះឲ្យដូចកន្លែងតដែលបាទហើយរុញទៅវិញទៅហើយបិទទ្វារមុខទៅតែប៉ុណ្្នឹងឯងបង